លងលោមឲ so ្យជនរងគ្រោះវេលុយចំនួន10លើកទីបំផុតជនសងសាយត្រូវសមត្ថកិច្ចខុតខ្លួនបានហើយជនសងសាយម្នាក់ត្រូវបានកំពឡាំងជំនាញចុះស្រាវជ្រាវនិងខុតខ្លួនកាលពីថ្ងៃទី3ខែ মে សាឆ្នាំ2024ក្រោយពីជនសងសាយរូបនេះបានធ្វើសកម្មភាពទេងកណេន័យធន ieg ាឈបបោកប្រាក់ដោយលងលោមឲ្យជនរងគ្រោះវេលុយឲ្យខ្លួនចំនួន10លើកអស់លុយប្រមាណ715000ដុល្លារតាមរយៈគម្ជ័យអនឡាញ បាត់តាមស្នងការដ្ឋានนครบาลខេត្តបន្ទាយមានជ័យបានឲ្យដឹងថាកម្លាំងការិយាល័យนครบาลប្រឆាំងបល្មើសបច្ចេកវិទ្យាកវីជាបានសហការជាមួយកម្លាំងអធិការដ្ឋានนครบาลក្រុងប៉ោយប៉ែតចុះស្រាវជ្រាវនឹងបានខុតខ្លួនជនសង្ស័យម្នាក់ឈ្មោះឈឿងឆត្រាហៅត្រាភេទប្រុសអាយុ32ឆ្នាំរស់នៅភូមិផ្សាកណ្ដាលសង្កាត់ផ្សាកណ្ដាលក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យ ការខុតខ្លួននេះបានធ្វើឡើងដោយអនុវត្តប័ណ្ណបញ្ជារបស់លោកសិទ្ធឡាសណងការនគរបាលខេត្តបន្ទាយមានជ័យនិងមានការណែនាំពីលោកគុំវណ្ឌីសណងការរងផានកាងារសន្តិសុខនិងមានការសរុបសរួលនីតិវិធីពីលោកការតវណ្ណរ៉េតប្រធានអធិការអនីយាអមស្លាតដំបងខេត្តប្រមទាំងយងបណ្ដាំងរបស់ជនរងគ្រោះឈ្មោះតដភេទប្រុសអាយុ42ឆ្នាំរស់នៅក្រុងសេរីសផន់បានវេលុយអស់ប្រាក់ចំនួន14552ដុល្លារ នេះបាទតាមការបញ្ជារបស់លោកសោមសារុននាយកការិយាល័យนครบาลប្រចាំបាត់ល្មើសបច្ចេកវិទ្យាបាទតាមបណ្ដឹងជនរងគ្រោះឈ្មោះតដតបានរៀបរាប់ឲ្យដឹងថាខ្លួនបានឃើញផេក Facebook កំចាយអនឡាញឈ្មោះហេរ៉ាញ់វត្ថុឆ្លាតវៃនិងបានឆាតសួរនាំរឿងកំចាយប្រាក់បន្ទាប់មកគេបានសុំគណនី Telegram ជនរងគ្រោះដើម្បីទំនាក់ទំនង ជនរងគ្រោះគ្រប់បានឲ្យទៅគេនឹងបានឆាតទំនាក់ទំនងគ្នាតាមគណនី Telegram របស់ខ្លួននឹង Telegram ជនសងសាយឈ្មោះហេរ៉ាញ់វត្ថុឆ្លាតវៃនឹងបានសូណោមអំពីកម្ចីប្រាក់ហើយខាងក្រមហ៊ុនបានសូណោមពីចំនួនរបស់ជនរងគ្រោះនឹងបានឲ្យថតរូបអត្តសញ្ញាណបានសេចក្តីក្ដីផ្នែកនឹងបានឲ្យថតរូបងាកឆ្វេងងាកស្ដាំនឹងបានប្រាប់ជនរងគ្រោះថាអាចខ្ចីបាន13000ដុល្លារតែគេសុំ310ដុល្លារមុនជាថ្លៃរៀបចំឯកសារ ជនរងគ្រោះក៏បានយល់ព្រមនឹងបានវេប្រាក់តាមរយៈ Q code ក្រោយមកខាងក្រុមហ៊ុនបានប្រាប់មកជនរងគ្រោះថាខោនេះខោនោះនឹងលងលោមឲ្យជនរងគ្រោះវេលុយទៅឲ្យគេរហូតដល់ដប់លើកសរុបទឹកប្រាក់14552ដុល្លារក្រោយវេរួចទៅដឹងថាត្រូវចាញ់បោកគេបច្ចុប្បន្នជនសង្ស័យត្រូវបានខុតខ្លួននិងកសាងសំណរឿងបញ្ជូនទៅតុលាការຈັດការតាមនីតិវិធី